ហើយយើងចាប់ផ្ដើមមកញ៉ាំជាមួយនឹងក្រូចឆ្មាបាទចុចជាមួយនឹងបាល់ម្ទេសបងប្អូនអ្នកដោយសារថ្ងៃហ្នឹងគឺមានអារម្មណ៍ថាស្លេះនឹងបង្កច្រើនពេកបងប្អូនហើយរៀងខាស់ខាស់កយចឹងទៅក៏ធ្វើវីដេអូញ៉ាំមួយជូបងប្អូនណាឥឡូវយើងចាប់ផ្ដើមមកញ៉ាំតែម្ដងមកបងប្អូនអានេះគឺហលមែនតែនបងប្អូនណាជូលីហលបាទ បាទបកាយក្អកពេកបាទដាក់មួយអហិលកប់ស្រីមកអើយហើយទៅមុខលេងរួយយ៉ាងមកទៅបងប្អូន bông bà ơn mà giật lên tật mua đó lại đậm mặt tiệt máu mà bồn bồn video nó xăm anh nhé nè bông bồn con tay bờ ắt tần này video bên cứ sợ hàng chú hờ bông bồn mượn mặt tay hết này ở toàn chất bông bồn chú chanh
ơi chùa. Bye bye, bọn bạn.